មានករណីមួយបញ្ជូនមកពីខាងមន្ទីរពេទ្យខេត្តម្ដងផ្នែកសង្គ្រោះបន្ទាន់យើងបានរកឃើញថាអ្នកជំងឺមានគៀងបេះដូងភាសាបច្ចេកទេសហៅថា ventricular tachycardia ដែលគាត់មកដល់យើងមានការអាការៈរោគជាការស្វាយមុខស្វាយមាត់ស្វាយជើងស្វាយដៃនឹងហត់ខ្លាំងបាត់បង់ស្មារតីហើយយើងបានចាប់ចង្វាក់បេះដូងក៏ដូចជាអេកូបេះដូងជូនគាត់ទៅឃើញថាគាត់មានបញ្ហាខ្សោយបេះដូងខ្លាំងក្លាហាមសួតនិងមានការគៀងបេះដូងហើយយើងបានធ្វើការឆក់បេះដូងជូនគាត់ចំនួន1ដងក្រោយពីការឆក់អ្នកជំងឺបានធ្វើការគៀងបេះដូងម្ដងទៀតយើងបានធ្វើការសង្គ្រោះបេះដូងជាភាសាបច្ចេកទេសហៅថា CPR ជួយសង្គ្រោះបេះដូងនិងសួតយើងបានដាក់ទៅយោជូនគាត់ដើម្បីជួយដល់ផ្លូវដង្ហើមក្រោយពីយើងជួយទៅអ្នកជំងឺ15នាទីក្រោយអ្នកជំងឺបានបេះដូងគាត់ត្រឡប់មកវិញហើយយើងបានមើលអេកូបេះដូងជូនគាត់ឡើងវិញជាការខ្សោយបេះដូងមួយខ្លាំងក្លាដែលកម្លាំងកន្ត្រាក់របស់គាត់បានប្រហែលជា10-15% តែប៉ុណ្ណោះអញ្ចឹងសម្រាប់អ្នកជំងឺគាត់ចុះសម្ពាធឈាមខ្លាំងក្លាយើងបានផ្ដល់ថ្នាំសម្រាប់ដំឡើងសម្ពាធឈាមជូនគាត់ហើយក្រោយមកយើងឃើញថាស្ថានភាពអ្នកជំងឺនឹងថឹងយើងក៏បានបញ្ជូនអ្នកជំងឺទៅព្យាបាលបន្តនៅផ្នែកបេះដូងកម្រិតធ្ងន់ហើយយើងក៏បានអ្នកគ្រូសាស្ត្រអ្នកជំងឺក៏បានអរគុណទៅដល់ក្រុមគ្រូពេទ្យដែលបានជួយសង្គ្រោះនិងរក្សាអាយុជីវិតរបស់គ្រួសាររបស់គាត់បន្តហើយយើងក៏បានអរគុណដល់ធីមដែលបានសហការគ្នាយ៉ាងល្អប្រសើរអរគុណ